ក្មេងប្រុសអាយុ14ឆ្នាំម្នាក់បានក្លាយទៅជាវីរបុរសបន្ទាប់ពីរូបគេបានជួយសង្គ្រោះជីវិតមនុស្សម្នាក់នៅថ្ងៃទី13ខែមេសាឆ្នាំ2013មានក្មេងប្រុសអាយុ3ឆ្នាំម្នាក់បានដើររអិលជើងធ្លាក់ចូលទៅក្នុងអណ្ដូងលូមួយដែលមានទំហំតូចចង្អៀតហើយមានជម្រៅរហូតដល់15ម៉ែត្ររឿងហេតុនេះបានកើតឡើងនៅក្នុងប្រទេសរូម៉ានីក្រោយមកទៀតក៏មានក្រុមអ្នកជួយសង្គ្រោះបានព្យាយាមជួយសង្គ្រោះដោយពួកគេបានប្រើប្រាស់អេកាយដីដើម្បីកែដីចុះទៅក្រោមតែដីនោះកាយពុំបានលឿននោះទេដោយសារតែមានការប្រុងប្រយ័ត្នខ្ពស់ពីព្រោះខ្លាចធ្លាក់ដីចូលទៅក្នុងលូនោះបណ្ដាលឲ្យដីចូលទៅក្នុងលូកប់ក្មេងប្រុសនោះស្លាប់ដូចនេះក្រុមសង្គ្រោះបានត្រឹមតែកាយដីសំសឹមសំសឹមតែប៉ុណ្ណោះរីឯក្រុមគ្រូសាឪពុកម្ដាយរបស់ក្មេងនោះបានត្រឹមតែឈរយំដោយអន្តរសាដោយសារការណិតនិងបារម្ភទៅលើកូនរបស់គាត់ពីព្រោះកូនរបស់គាត់បានធ្លាក់ចូលទៅក្នុងអណ្ដូងនោះរយៈពេល12ម៉ោងទៅហើយអាចថាជារឿងដែលសំណាងដែរដែលនៅក្នុងអណ្ដូងនោះពុំមានទឹកប្រសិនជាមានទឹកវិញក្មេងទូចនោះប្រកបស្លាប់ក្រុមជួយសង្គ្រោះពួកគាត់បាននិយាយថាពិតជាមានការលំបាកណាស់នៅក្នុងការជួយសង្គ្រោះដោយសារតែអណ្ដូងនោះពុំមានជំរុញជ្រៅហើយលូវិទូចទៅទៀតលុះត្រាតែមានបរិះណាដែលមានមិត្តទូចស្ដាងទើបអាចជួយសង្គ្រោះបានក្រុមការងារជួយសង្គ្រោះពួកគាត់បានត្រឹមតែសាក់ឡបងដោយទម្លាក់ខ្សែទៅក្នុងដងហើយបានស្រែកទៅប្រាប់កុមារនោះថាឲ្យព្យាយាមទាញខ្សែឡើងមកពួកគាត់នឹងទាញប៉ុន្តែដោយសារតែគ្នានៅទូចគ្នាមិនទាន់ដឹងពីរបៀបមកការចាប់ខ្សែទាញទេហេតុនេះហើយទើបមិនអាចជួយកុមារនោះបានដោយលឺសំឡេងកុមារស្រែកយំពីក្នុងដងគួរឲ្យអាណិតជាពន់ពេកព្រមព្រៀងនោះក៏មានក្មេងប្រុសម្នាក់ដែលមានអាយុទើបតែ14ឆ្នាំដែលគេបានចូលរួមទៅមើលការជួយសង្គ្រោះនោះបានស្ម័គ្រចិត្តព្រមព្រៀងនៅក្នុងការជួយសង្គ្រោះក្មេងនៅក្នុងដងហើយក្មេងប្រុសនោះគាត់បាននិយាយថាមិនមែនគាត់មិនខ្លាចនោះទេប៉ុន្តែដោយសារតែគាត់គិតថាក្រុមជួយសង្គ្រោះពុំមានអ្នកម្នាក់អាចចូលទៅជួយគាត់នោះទេដោយសារតែពួកគាត់សុទ្ធតែមានធំធំដូចនេះហើយគាត់បានសម្រេចចិត្តព្រមព្រៀងគឺគាត់នឹងស្ម័គ្រចិត្តចូលទៅជួយនឹងក្មេងនោះនៅក្នុងដងដោយមិនអាចបងអងយូកុមារដែលធ្លាក់ចូលក្នុងដងនោះយូរម៉ោងដែរហើយក្រុមការងារក៏បានបញ្យលណែនាំទៅកាន់ក្មេងប្រុសអាយុ14ឆ្នាំម្នាក់ដែលបានស្ម័គ្រចិត្តចូលសង្គ្រោះនោះពីរបៀបនៃការឲ្យសញ្ញាដើម្បីបញ្ជាក់នៅពេលដែលគាត់ចូលទៅដល់ត្រូវតែឲ្យសញ្ញាឡើងមកដើម្បីឲ្យពួកគាត់ប្រញាប់ទាញខ្សែឡើងមកវិញហើយក្រុមអ្នកជួយសង្គ្រោះក៏បានបំពាក់ភ្លើងកែវនៅលើក្បាលក្មេង14ឆ្នាំនោះដើម្បីឲ្យគាត់ងាយស្រួលក្នុងការមើលទៅក្រោមក្រុមជួយសង្គ្រោះក៏បានរៀបចំខ្សែយកមកចងទៅលើដងខ្លួនក្មេងប្រុសអាយុ14ឆ្នាំម្នាក់នោះបន្ទាប់មកទៀតពួកគេក៏បានទម្លាក់ក្មេងនោះសំយងក្បាលចុះក្រោមដោយថ្នមថ្នមហើយអ្នកនៅខាងលើពិតជាមានការបារម្ភទាំងកុមារដែលនៅក្នុងដងនិងក្មេងប្រុសដែលបានចុះជួយសង្គ្រោះនោះផងដែរមួយសន្ទុះក្រោយមកក្មេងប្រុសបានចុះទៅជួយនោះក៏បានញាក់ខ្សែដើម្បីឲ្យជាសញ្ញាទៅកាន់អ្នកជួយសង្គ្រោះដើម្បីឲ្យប្រញាប់ទាញគាត់ឡើងលើក្រោយពីបានទទួលសញ្ញាព្រមព្រៀងហើយក្រុមជួយសង្គ្រោះក៏បានប្រញាប់រត់ទៅក្នុងការទាញខ្សែឡើងអ្វីដែលគ្រប់គ្នាទន្ទឹងរង់ចាំដល់អន្តរសារនោះគឺក្មេងប្រុសដែលបានស្ម័គ្រចិត្តចុះជួយក្មេងតូច3ឆ្នាំនៅក្នុងដងនោះបានត្រឡប់ដោយសុខភាពហើយអមជាមួយនឹងក្មេងប្រុសយុវ3ឆ្នាំនោះមកផងដែរពេលនេះក្មេងប្រុសដែលមានអាយុ3ឆ្នាំគាត់បានជួបជាមួយនឹងឪពុកម្ដាយរបស់គាត់វិញហើយរីឯក្មេងប្រុសដែលមានអាយុ14ឆ្នាំបានស្ម័គ្រចិត្តចុះទៅជួយនោះមានឈ្មោះថា Christian Marian Bichenu ត្រូវបានគេដាក់រហស្សនាមថាជាវរៈបរិសុទ្ធវិញក្មេងបន្ទាប់ពីគេបានជួយសង្គ្រោះជីវិតក្មេងប្រុសអាយុ3ឆ្នាំនោះពីក្នុងដងតើអ្នកទាំងអស់គ្នាមានពាក្យពេចន៍អ្វីចង់អរគុណក៏ដូចជាការសរសើរទៅកាន់ក្មេងប្រុសដែលមានសេចក្តីក្លាហានដែលបានស្ម័គ្រចិត្តជួយក្មេងប្រុសក្នុងដងនោះអាចធ្វើការខមមិនខាងក្រោមវីដេអូអរគុណសម្រាប់ការទស្សនាជួបជាមួយខ្ញុំនៅវីដេអូក្រោយ។